ចំនួនរវាងធនវណ្ណានិងពេជ្រសម្បត្តិអាចត្រូវរំសាយតើពិតដែរឬទេតើមូលហេតុអ្វីបានជាចំនួននេះត្រូវរំសាយតើហេតុផលនៅខាងមុខនិងពីក្រោយខ្នងគឺជាមូលហេតុអ្វីឲ្យប្រកាសតើបងប្អូនណាខ្លះដែលបានដឹងរឿងនេះហើយបងប្អូនប្រមាណ10,000អ្នកដែលរងចាំការប្រកួតលើកទី2របស់អ្នកទាំងពីរនេះខ្ញុំទើបតែស៊ើបសួរទៅបាទឃើញថាបើមិនស្រួលទេគឺគូនេះអត់មានការប្រកួតនេះកើតឡើងទេបាទហើយស្របពេលគ្នានេះដែរយើងឃើញមានPoster មួយដែលកំពុងតែធ្វើឲ្យមានការមិនទៅទៀតដែរណាគឺPoster របស់ធនវណ្ណាក៏ស្ថិតនៅលើ poster នៅក្នុងកម្មវិធីផ្សេងមួយទៀតក្នុងថ្ងៃតែមួយម៉ោងខុសគ្នាប៉ុន្តែក្រោយមកបានឃើញថាមានការដោះដូរដាក់ធនយ៉ាងឡៃហើយបាទអញ្ចឹងមូលហេតុអ្វីឲ្យប្រកាសមូលហេតុអ្វីឲ្យប្រកាសក្នុងបញ្ហាមួយនេះខ្ញុំសូមនិទានបាទរឿងនេះពីដើមហេតុបន្តិចសិនបាទដើម្បីបញ្ចប់នៅសេចក្តីបញ្ចប់ចុងក្រោយយើងដឹងហើយកាលពីជាង1ខែមុនបាទជាង1ខែមុនចូលក្បែរ2ខែណាបាទខែមកធនវណ្ណាបានបាត់បង់ខ្សែក្បាត់មួយគ្រឿងឲ្យពេជ្រសម្បត្តិបាទហើយពេជ្រសម្បត្តិក៏បានក្លាយជាកីឡាករគុណខ្មែរតែមួយគត់នឹងដំបូងគេដែលគ្រងខ្សែក្បាត់3គ្រឿងម្នាក់ឯងនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមរបស់ផលិតផលគ្រុឌជាកំណត់ត្រាថ្មីដែលកីឡាករផ្សេងៗមិនធ្លាប់មានទេបាទអញ្ចឹងក្រោយពីជំនួបនេះច្បាស់បញ្ចប់ទាំងមិនអស់ចិត្តអ្នកដែលមិនអស់ចិត្តគឺប្រិមត្តដែលគាំទ្រខាងធនវណ្ណាហើយអ្នកមិនអស់ចិត្តមួយទៀតគឺគ្រូធនសភាដែលយល់ថាធនវណ្ណាប្រកួតអត់ទាន់ពេញចិត្តរបស់គាត់ដែលគាត់រៀបផែនការឲ្យប្រកួតការចន្លោះប្រហោងនេះបែរធ្វើឲ្យគណៈចៅក្រម5រូបរបស់គុណខ្មែរបានសម្រេចឲ្យបន្ទុកឈ្នះជាទៅលើពេញសម្បត្តិជាអ្នកទទួលជ័យជំនះបាទខ្សែក្បាត់មួយគ្រឿងទាំងការសោកស្ដាយរបស់ធនវណ្ណានិងធនសុភាដែលជាគ្រូផងបាទអញ្ចឹងធនសុភាក៏បានបង្ហើបនិងបង្ហើរក្រោយបញ្ចប់ការប្រកួតនេះអំពីការមិនអស់ចិត្តចំពោះលទ្ធផលនៃការប្រកួតនេះផងហើយនឹងចង់ប្រកួតគ្នាជាថ្មីដើម្បីឲ្យមានដាក់ការដាច់ឆ្លាស់ហើយចង់ពង្រឹងសមត្ថភាពរបស់កូនសិស្សរបស់ខ្លួនគឺធនវណ្ណានេះឲ្យមហាជនបានឃើញថាធនវណ្ណាមិនមែនជាស្ដេចតកែជាប់ទេគឺស្ដេចតកែពិតប្រាកដអញ្ចឹងការបង្ហើរនៅខ្លឹមសារនេះក៏បានដល់ពេជ្រសុផាន់ដែរនៅពេជ្រសម្បត្តិបាទឆ្លើយតបភ្លាមៗមិនយូរគឺពេជ្រសុផាន់គ្រូអួតបាទហើយក៏ប្រហែលតែអួតធ្វើបានណាបាទអួតធ្វើបានហើយមកបងប្អូនក៏បងមកចំនួនក៏ចូលចិត្តដែរបងប្អូនមកចំនួនចូលចិត្តបាទអ្នកមិនចូលចិត្តហ្នឹងគឺភិកច្រើនគាត់មិនចូលចិត្តទៅលើអេរយាប័តនៃការធ្វើទីផ្សាររបស់ពេជ្រសុផាន់បាទប៉ុន្តែយ៉ាងណាយើងមើលតែពេជ្រសុផាន់យើងថាគូអួតគូអីតែគាត់ធ្វើបានអញ្ចឹងខ្ញុំងាកទៅក្រោយបន្តិចក្រៅក្រៅនេះដែលលើកដូចក៏គាត់មានវិធីសាស្ត្រគាត់មានការយល់ដឹងផ្នែកធ្វើទីផ្សារបែបស្តីងស្តីងគ្នាតែមិនខុសគ្នាណាបាទអញ្ចឹងពេជ្រសុផាន់ក៏បានឆ្លើយតបទៅវិញមិនចាំយូរទេអំពីពាក់ព័ន្ធជាមួយនឹងចង់ជួបជាថ្មីពីសិស្សរបស់លោកគ្រូធនសុភាបាទហើយក៏មានការតបតគ្នាទៅវិញទៅមកជាបន្តបន្ទាប់បាទដោយធនវណ្ណាក៏បានលើកឡើងតាំងចិត្តថាបើជួបម្ដងទៀតសូមលេងបាទសូមឲ្យដាច់ស្រេចបាទសូមអញ្ចឹងខាងពេជ្រសុផាន់ថាអូខេបើចង់ឲ្យដាច់ស្រេចធៀបខ្លួនឲ្យល្អគាត់នឹងបំពេញម្ដងឲ្យដាច់ស្រេចចង់ឲ្យដាច់ស្រេចបាទតែអត់បាននិយាយរឿងដដែលខ្សែក្បាត់ទេ
បាទអត់បាននិយាយរឿងដាក់ខ្សែក្បាត់មួយគ្រឿងហ្នឹងទេធម្មតាកាលណាយើងចាញ់ខ្សែក្បាត់គេមួយគ្រឿងมันអាចរយៈពេលតែមួយខែមួយខែជាងវាយកខ្សែក្បាត់វិញវាហាក់ដូចជាអក្រក់មើលពេកបាទអញ្ចឹងវាអាចនឹងមានរឿងអីផ្សេងខ្លះខ្លះក្នុងក្រោយខ្នងនឹងខ្លះដែរប៉ុន្តែអ្នកទាំងពីរក្លឹបទាំងពីរក៏បាននៅតែទន្ទឹងនិងទន្ទឹងមើលអំពីការចាប់គូរបស់ខាងស្ថានីយ៍របស់លោកម៉ុលនេះថានឹងពេលណាគឺចង់ឆាប់ឆាប់ប៉ុន្តែมันអាចដាក់ដំណំទៅបានទេក្រោយពីបែកគ្នាមកជាងចិត្តចូល2ខែនេះអ្នកទាំងពីរមានអាហ្វែប្រកួតដូចវណ្ណាដូចជា2ដងហើយឯសម្បត្តិទៅមានមកដូចជាមានមកប្រកួតបាទអញ្ចឹងពួកគាត់ទាំងពីរធ្វើបានល្អដូចគ្នាដែលចុងក្រោយដែលធ្វើឲ្យមហាជនភ្ញាក់ផ្អើលនោះគឺជាការជំនួបរវាងវណ្ណាជាមួយនឹងកីឡាករទុំគិតិដែលធ្លាប់យកឈ្នះពេជ្រសម្បត្តិអរគុណចាំនៅអូស្ត្រាលីបាទដែលពេជ្រសម្បត្តិវាយអត់មានអត់អាចតដៃរួចបាទដោយសារប្រើបច្ចេកទេសនឹងក្បាច់ធ្វើឲ្យពេជ្រសម្បត្តិមិនអាចវាយយកបន្ទុកទៅលើទុំគិតិបានបាទទុំគិតិបានយកឈ្នះពេជ្រសម្បត្តិនៅទឹកដីអូស្ត្រាលីបាទកាលពីប្រហែលខែមុននេះបងប្អូនដឹងហើយបាទអញ្ចឹងវារឿងវាកាន់តែក្តៅត្រង់ថាក្រោយអំពីធនសភាបានអួតវិញអាចនិយាយថាអួតចោះអួតរវាងកូនសិស្សខ្លួនថាខ្លួនសិស្សខ្លួនមិនមានកម្រិតវិជ្ជាគុណតែប៉ុណ្្នឹងទេលើសហ្នឹងទៀតតែបើកូនសិស្សខ្ញុំធនវណ្ណាហ្នឹងប្រកួតតាមអវ័យដែលជាអនុសាសន៍របស់ខ្លួនសភាគេនឹងល្អជាងនេះក្រោយពេលចាប់ធនវណ្ណាជាមួយនឹងទុំគិតិនេះក៏មហាជនភាកច្រើនជេរអ្នកចាប់គូជេរធនសភាជេរធនវណ្ណាទៀតថាចាប់គូដូចឈួតចាប់គូដូចលប់ចាប់គូឲ្យតែបានបាទអាហ្នឹងក៏អញ្ចឹងបានថាមាត់ស៊ីមបលប្រហុកពេលខ្លះបងប្អូនយើងអ្នកមើលពីចម្ងាយមិនស៊ីជម្រៅទេបាទការស្មានការគិតមុននេះវាអាចខុសនិងអាចត្រូវអញ្ចឹងរឿងខ្លះបើវាមិនទាន់វាមិនចំណេញអីទេហើយក៏វាមិនខាតដែរក៏គូកុំចេញវិចារក៏សមដែរក្រោយពីចាប់គូនេះមានដ្រាម៉ាមួយបានកើតឡើងអំពីរឿងអីទៅចាប់អត់ប៉ះជាមួយនឹងទុំគិតិបាទខែងធៀងខ្លួនប៉ះបិញសម្បត្តិហើយទុំគិតិធ្លាប់ឈ្នះសម្បត្តិទៀតហើយទំចាញ់សម្បត្តិហើយទៅវាយជាមួយទុំគិតិទៀតកន្លែងនេះគឺជារឿងដ្រាម៉ាដែលធ្វើឲ្យមហាជនយល់ច្រឡំណាអញ្ចឹងហើយទុំគិតិគួរតែជួបឃីមូរ៉ាមុនចាំមកជួបសម្បត្តិបានវាត្រូវតំណងណានិយាយរឿងហេតុផលនឹងតំណងហ្នឹងណាបងប្អូនភិកច្រើនគាត់យល់អញ្ចឹងពូបូរ៉ាចាញ់សម្បត្តិដោយប្រផិតប្រផាយអញ្ចឹងទុំគិតិគួរតែជួបបូរ៉ាសិនមុននឹងជួបសម្បត្តិសមទេបងប្អូនអានេះវាយើងឡើងតាមឋានៈណាបើយើងចាប់តាមឋានៈអញ្ចឹងគូហ្នឹងបើចាប់អញ្ចឹងគឺល្អមើលយើងអ្នកតាមដានអត់សូវមានប្រតិកម្មទេបាទទោះបីបើសិនជាទុំគិតិចាញ់បូរ៉ាក៏ដោយក៏អាចវិលមកប៉ះសម្បត្តិបានដែរដូចមិនសូវអក្រក់មើលទេតែបើទុំគិតិអាចនឹងឈ្នះបូរ៉ាវិញអាហ្នឹងក៏គឺហិតតែសមនឹងប៉ះមកប៉ះសម្បត្តិទៀតបាទហើយជាមួយវណ្ណានេះដែលគេហៅថារឿងចាប់គូដែលបងប្អូនមួយចំនួនយល់ថារឿងភ្លាវដាក់វិចេងជ្រុលហ្នឹងណាវណ្ណាក៏ចាញ់សម្បត្តិបាទហើយមកដាក់ជាមួយនឹងទុំគិតិទៀតវាកាន់តែវា over បាត់ចិត្តវា over ប៉ុន្តែអ្វីដែលលោកគ្រូធនសភាបានដកភ្នំចេញពីដើមទ្រូងនេះដកបលាយ៉ាងជ្រៅចេញពីដើមទ្រូងមិនមែនត្រឹមតែធនសភាទេអ្នកចាប់គូលោកម៉ុលនេះហ្នឹងក៏
ក៏បាទព្រលឹងចេញស៊ីផលិតដែរនៅពេលដែលចំនួននេះមិនទាន់មកដល់ហើយនៅពេលដែលចំនួននេះកំពុងតែកើតឡើងព្រោះថាបើសិនជាវណ្ណាចាញ់លើនេះអង្គនេះថាខ្ញុំដឹងតែគ្រប់ហើយបាទពីអ្នកធនសភាណាអញ្ចឹងកម្រិតអ្នកចាប់គូណាបងប្អូនកុំមើលស្រាលវិជ្ជាជីវៈពិតប្រាកដនិងវិជ្ជាជីវៈមិនពិតប្រាកដបាទកន្លែងនេះគឺត្រូវតសារលោកមុលនេះការមើលធ្លុះនៅសមត្ថភាពរបស់កីឡាករបាទកន្លែងហ្នឹងត្រូវតសារណៃកន្លែងណាល្អជាងថាល្អបាទហើយកន្លែងក៏ត្រូវតសារធនសភាដែរដែលគាត់បង្ហាញពីឆន្ទៈថាសិស្សគាត់អត់ទាន់អស់កម្រិតលទ្ធផលលទ្ធភាពទេអញ្ចឹងឃើញការជួបទុំគតិលើកនេះទោះបីជាឈ្នះក្នុងលក្ខខណ្ឌណាក៏ដោយក៏រាប់ទុកថាជោគជ័យហើយធ្វើបានហើយការប្រកួតកីឡាមិនមែនត្រឹមតែឈ្នះដៃគូដោយសន្លប់ឬក៏ឈ្នះដៃគូដោយដាច់ប៉ិតនោះទេបានហៅថាឈ្នះនោះទេការរៀបចំក្រោយពីការហ្វឹកហាត់ធៀបខ្លួនពេញលេញមួយទៀតដែលសំខាន់បំផុតមុនការប្រកួតម្ដងគឺការរៀបចំផែននៃការប្រកួតបាទ